កុំតន់អាចគិតថាទៀមទាមកវិញបានឬមួយក៏មិនបានសំខាន់ពួកអាថៃនឹងវាជាចៅឈ្លានពានហើយយើងគឺជាម្ចាស់ទឹកដីបងប្អូនចាអញ្ចឹងហើយយើងត្រូវតែទៀមទាទឹកដីយើងត្រឡប់មកវិញឲ្យបានមែនតើទៅបងប្អូនចាទោះបីជាជំរឿការទូឬមួយក៏ជំរឿយោធាខ្មែរយើងគឺស្របច្បាប់ទាំងអស់តែម្ដងផ្អែកលើ AOT និង UN ជាសាក្សីមានវត្ថុតាងផ្អែកលើសន្ធិសញ្ញាបារាំងសៀមឆ្នាំ1904និងឆ្នាំ1907ខ្នាតផែនទី1លើ200ពាន់ដែលភាគីសៀមហ្នឹងគឺពួកវាបានចុះហត្ថលេខាដោយផ្ទាល់តែម្ដងហើយក៏មានតម្កល់នៅប្រទេសបារាំងរួមទាំងការអនុវត្ត MOU 2000និង2001ជួយខ្មែរនៅក្នុងការអនុវត្ត GBC និង JBC ផងដែរមិនតែប៉ុណ្ណោះទេបងប្អូនយើងក៏មានសេចក្តីថ្លែងការណ៍រួមពីប្រទេសម៉ាឡេស៊ីដែលមានប្រធានអាស៊ាននិងលោកប្រធានាធិបតីអាមេរិករួមទាំងភាគីកម្ពុជាជាមួយនឹងថៃហ្នឹងបានចុះហត្ថលេខាជាមួយនឹងគ្នាផងដែរបងប្អូនចាហើយតើខ្មែរយើងខ្មែរយើងមានអ្វីត្រូវថ្លៃនៅក្នុងការទាមទារដីយើងត្រឡប់មកវិញបងប្អូនប៉ុន្តែចំពោះមតិមួយចំនួនណាចំពោះមតិបងប្អូនយើងមួយចំនួនគឺគាត់បានសួរថាចុះបើសិនជាទាមទារមិនបានបើសិនជាទាមទារមិនបានតើយើងត្រូវធ្វើបែបម៉េចទៀតអញ្ចឹងខ្ញុំចង់សួរបកទៅពួកគាត់វិញថាចេះតើធ្វើការសន្និដ្ឋានបែបហ្នឹងផ្អែកទៅលើអីគេបងប្អូនឃើញតែមួយចំណុចឬមួយក៏ផ្អែកទៅលើអាទឹកដីនៃកងទ័ពសៀមដែលពួកវាកំពុងតែគ្រប់គ្រងខុសច្បាប់នឹងកម្លាំងរបស់ពួកគេច្រើនមែនបងប្អូនគេនិយាយថាបើមិនជួយចុងជួយចៅទេកុំយកជើងរាទឹកហើយបើផឹកទឹកគួរតែនឹកដល់ប្រភពផងចាជ្រងមលប់ត្រូវតែនឹកឃើញដល់អ្នកដាំកុំចាំតែមើលប៉ុន្តែមិនចាំជួយគ្នាបងប្អូនពីព្រោះថាកម្ពុជាយើងបងប្អូនដឹងស្រាប់ហើយថាប្រជាជនរបស់យើងមានមិនដល់20លានអ្នកទេបងប្អូនចាឯគេវិញមានដល់70លានអ្នកឯណោះអ្នកធំវាអ្នកតូចព្រោះតែអាំងកម្លាំងហើយអ្នកតូចវិញស៊ូប្រឆាំងព្រោះតែកម្លាំងមានស្រាប់នឹងស្វែងរកកម្លាំងបន្ថែមអីចឹងទៅដូច្នេះហើយទៅខ្ញុំនិយាយថាសូមកុំបន្ថែមបញ្ហានិងគិតថាទៀមទាមិនបាននោះបងប្អូនពីព្រោះថាបើសិនជាយើងមិនបានទៀមទាទេមានន័យថាយើងបានបាត់បង់ភាពជាម្ចាស់រួចសត្រូវយើងគិតថាយើងនឹងខ្លាចគេអីចឹងទៅហើយសត្រូវពួកវាកាន់តែបានចិត្តចាដូច្នេះហើយនៅក្នុងកំណត់ដែលយើងទៀមទាគឺជារឿងដែលត្រឹមត្រូវខាងណាបងប្អូនដើម្បីបញ្ជាក់ថាយើងគឺជាម្ចាស់កុំឲ្យពួកអាសត្រូវនឹងវាមើងងាយយើងរួមទាំងបញ្ជាក់ថាខ្មែរយើងណាគឺជាអ្នកស្របច្បាប់ថែមទៀតផងហើយសម្រាប់ច្បាប់ឬមួយក៏ការទូតខ្មែរយើងណាគឺយើងមានប្រៀបយើងគួរតែប្រើប្រាស់សម្រាប់យុទ្ធសាស្ត្រនៃការទូតត្បិតថាវារៀងយូរបន្តិចមែនបងប្អូនចាប៉ុន្តែយើងនឹងទទួលបានយុត្តិធម៌ទទួលបានដីរបស់យើងត្រឡប់មកវិញចំពោះជំរឿយោធាវិញបងប្អូនចាគឺមិនមែនជាជំរឿល្អប៉ុន្តែក៏យើងមិនបោះបង់សិទ្ធិការពារខ្លួនឡើយបងប្អូនហើយថែមទាំងស្របច្បាប់ថែមទៀតផងពីព្រោះថានៅលើទឹកដីខ្មែរយើងគឺយើងចង់ធ្វើអ្វីក៏បានដែរបងប្អូនចាដោយពាក្យខ្មែរគេនិយាយថាបិទទ្វារវាយឆ្កែនៅក្នុងផ្ទះហើយចុះបើគេវាយបមកខ្មែរយើងវិញតើខ្មែរយើងទប់ទល់ជាប់ដែរឬទេខ្ញុំចង់សួរថាតើគេហ៊ានទេបងប្អូនពីព្រោះថាថៃឥឡូវកំពុងតែជួបវិបត្តិសេដ្ឋកិច្ចនិងវិបត្តិប្រេងសាំងខ្លាំងណាស់បងប្អូនចាថែមទាំងកម្លាំងកងទ័ពរបស់ពួកថៃហ្នឹងគឺបានដកទៅភាគខាងត្បូងលើសពីពាក់កណ្ដាលថែមទៀតផងបងប្អូនដូច្នេះហើយអានេះគឺជាសម្ពាធណាបងប្អូនណាយើងត្រូវតែប្រើប្រាស់សម្ពាធហ្នឹងដើម្បីទាមទារយកទឹកដីយើងត្រឡប់មកវិញទោះបីជាជំរើសណាក៏ខ្ញុំយល់ថាយើងមានប្រៀបជាងគេដែរបងប្អូនបើនិយាយចំទៅខ្មែរយើងមានចំណុចខ្លាំងមួយដែលខ្វះអត់បានទេបងប្អូនចាខ្មែរយើងមិនខ្វះទេអ្នកប្រយុទ្ធដើម្បីជាតិឬមួយក៏លះបង់ចូលរួមដើម្បីជួយជាតិអីចឹងទៅប៉ុន្តែជនជាតិខ្មែរយើងមួយចំនួនគឺគាត់ខ្វះតែរឿងមួយទេបងប្អូនគឺពិបាកនិយាយស្ដាប់គ្នាចាពិបាកនិយាយស្ដាប់គ្នាមែនតើនឹងឆាប់បែកបាក់គ្នាជាពិសេសហ្នឹងនៅក្នុងពេលដែលពួកថៃហ្នឹងវាបានប្រើប្រាស់សង្គ្រាមនៃចិត្តសាស្ត្រហើយច្បាស់ណាស់បងប្អូនចាគឺក្នុងពេលដែលប្រើប្រាស់សង្គ្រាមចិត្តសាស្ត្រហ្នឹងហើយគឺមិនមែនថាពួកអាថៃហ្នឹងគេខ្លាំងប៉ុណ្ណាទេបងប្អូនមកពីកម្លាំងពួកគេហ្នឹងមិនគ្រប់ដើម្បីទប់ទល់ការពារបានជាគេប្រើអាសង្គ្រាមចិត្តសាស្ត្រអស់ហ្នឹងជាមួយនឹងខ្មែរយើងពេលដែលខ្ញុំនិយាយចឹងទៅបងប្អូនមានយល់នៅអ្វីដែលខ្ញុំនិយាយទេនៅពេលដែលពួកគេខ្សោយគឺយើងមិនអាចឲ្យឱកាសនឹងកន្លងផុតបានទេបងប្អូនចាឯសម្ព័ន្ធមិត្តរបស់គេក៏កំពុងតែជាប់ដៃនៅមជ្ឈិមបូព៌ាផងដែរដោយបងប្អូនបានដឹងចឹងដូច្នេះហើយខ្មែរយើងគឺមានប្រៀបជាក់ស្ដែងចំពោះច្បាប់និងកម្លាំងថែមទាំងកម្លាំងសម្ព័ន្ធមិត្តគេគឺមិនអាចជួយគេបាននៅក្នុងពេលនេះទេបងប្អូនអញ្ចឹងក្នុងពេលឱកាសនេះគឺយើងអត់អាចរបៀបថាឲ្យឱកាសនោះវាកំឡងផុតទៅបានទេបងប្អូនចាយើងត្រូវតែទាមទារទឹកដីរបស់យើងមកវិញជាចុងក្រោយបងប្អូនណាត្រូវតែជឿទុកចិត្តទៅលើរាជរដ្ឋាភិបាលជឿទុកចិត្តទៅលើថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ដើម្បីយើងក៏ដើម្បីជាតិយើងទាំងអស់គ្នាផងដែរជួបខ្ញុំស្រីនួននៅវីដេអូក្រោយ។